ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ Channel សាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរូបភាពផ្កាដ៏ស្រស់ស្អាតដែលតុបតែងឡើងសម្រាប់តាំងនៅក្នុងពិធីមង្គលការសម្រាប់កូនកំឡោះកូនក្រមុំដែលចង់រៀបចំពិធីមង្គលការឆ្នាំនេះគឺអាចទស្សនាបានវាមានម៉ូដប្លែកៗស្អាតហើយនឹងទាក់ទាញអារម្មណ៍មែនទែនរោងការនីមួយៗសុទ្ធតែរចនាឡើងពីផ្កាដ៏ស្រស់ស្អាតហើយផ្កាស្រស់ផងដែរវាមានពណ៌ប្លែកពីគ្នាដូចជាពណ៌បៃតងពណ៌ផ្កាឈូកពណ៌លឿងនិងពណ៌ផ្សេងគ្នាហើយវាចេះរើសពីប្រភេទផ្កាផ្សេងគ្នាដែលមានភាពទាក់ទាញហើយនិងស្រស់ស្អាតមែនទែនពិធីមង្គលការភាគច្រើនគេចានប្រើផ្កាកុលាបនិងផ្កាអូខីដេដើម្បីឲ្យវាមានភាពទាក់ទាញហើយនិងស្រស់ស្អាតហើយផ្កាទាំងនេះជាប្រភេទផ្កាដែលមានពណ៌ស្រស់ស្អាតមែនទែនហើយនិងពណ៌ច្រើនផងដែរមិនថាពីពិធីបែបខ្មែរឬពីអាពាហ៍ពិពាហ៍បែបអឺរ៉ុបទេការតុបតែងផ្កាគឺជាលក្ខណៈពិសេសមួយរបស់អាពាហ៍ពិពាហ៍ដើម្បីឲ្យរោងអាពាហ៍ពិពាហ៍មើលទៅមានភាពស្រស់ស្អាតហើយនិងទាក់ទាញមិនថាអាពាហ៍ពិពាហ៍ឬក៏ពិធីគូកំណើតឬក៏ពិធីផ្សេងក៏ឡើងគេអាឋានជាដើមជាពិសេសកម្មវិធីធំគេតែងតែតុបតែងផ្កាលម្អដោយភាពស្រស់ស្អាតហើយនឹងទាក់ទាញដោយការច្នៃម៉ូដផ្កាផ្សេងតុបតែងជាលក្ខណៈម៉ូដផ្សេងដ៏ស្រស់ស្អាតមែនទែនបន្តទៅទៀតនេះសិតជាកម្រងវីដេអូដ៏ស្រស់ស្អាតរូបភាពដ៏ស្រស់ស្អាតដែលមានភាពទាក់ទាញហើយនឹងការច្នៃម៉ូដផ្កាផ្សេងគ្នាសម្រាប់តុបតែងនៅក្នុងពិធីជប់លៀងពិធីមង្គលការក៏ដូចជាពិធីផ្សេងផងដែរសូមអញ្ជើញទស្សនាទាំងអស់គ្នា